ស្ថានទូតសហរដ្ឋអាមេរិកសម្ដែងកង្វល់ជាថ្មីទៀតចំពោះការវិវត្តចុងក្រោយនៅមូលដ្ឋានទ័ពជើងទឹកក្រៀមសាច់ញាតិជនជាប់ឃុំខកចិត្តដែលតុលាការលើកពេលប្រកាសសាលក្រមសំណុំរឿងកូនប្រុសមន្ត្រីបកប្រឆាំងយុវជនកសវណ្ណឆៃអគុំព្រៃឡង់ខាត់កំពង់ធំថាការកាត់ទោសអ្នកការពារព្រៃឈើជារឿងអយុត្តិធម៌និងជាការបំបាក់ទឹកចិត្តពលរដ្ឋអ្នកជំនឿដើមភាគតិចគួយខាត់ប្រវិហាឬគុណគម្រោងវិនិយោគព្រៃសហគមន៍ភូមិជាអោបទៅឲ្យក្រុមហ៊ុនឯកជនរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាសជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីមូលដ្ឋានតបជើងទឹករៀមដែលត្រូវបានគេសង្ស័យអំពីវត្តមានយុធាចិនជាច្រើនឆ្នាំមកហើយនោះបានប្រែប្រួលខ្លាំងនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះចាសសំណង់ថ្មីថ្មីមួយចំនួនរួមទាំងហេដ្ឋារចនាសម្ព័ន្ធដីទៀតបានលេចចេញឡើងជារូបរាងចាសស្ថានទូតសហរដ្ឋអាមេរិកសម្ដែងកង្វល់ជាថ្មីទៀតចំពោះការវិវត្តចុងក្រោយនេះខណៈដែលអ្នកតាមដានស្ថានភាពស្នើឲ្យរដ្ឋាភិបាលបង្ហាញដំណាលភាពចំពោះករណីនេះចាសពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍អំពីការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធនៅតែបន្តកើតមានក្នុងមូលដ្ឋានកងទ័ពជើងទឹករៀមស្របពេលដែលមានក្តីបារម្ភថាទីតាំងថ្មីថ្មីជាច្រើនត្រូវបានសាងសង់ដើម្បីសម្រួលដល់វត្តមានកងទ័ពចិននៅលើទឹកដីកម្ពុជារបាយការណ៍ថ្មីចុងក្រោយបានដឹងថាអំឡុងខែសីហានិងខែកញ្ញាឆ្នាំ2021នេះមានការសាងសង់អគារថ្មីសន្លាងចំនួន3ខ្នងនឹងការស្ថាបនាផ្លូវថ្មីមួយខ្សែក្នុងមូលដ្ឋានកងទ័ពជើងទឹករៀមក្នុងចំណោមអាគារទាំង3នោះមានអាគារ2ខ្នងត្រូវបានសាងសង់ចន្លោះពីថ្ងៃទី9ដល់ថ្ងៃទី22សីហាខិតទៅភាគខាងជើងនៃមូលដ្ឋានទ័ពជើងទឹករៀមអាគារថ្មីទាំងពីរនេះស្ថិតនៅជាប់នឹងអាគារ2ផ្សេងទៀតដែលត្រូវបានសាងសង់កាលពីខែមេសានិងខែឧសភាកន្លងទៅចំណែកអាគារមួយផ្សេងទៀតនោះជាអាគារតូចដែលត្រូវបានសាងសង់អំឡុងពេលជាមួយគ្នាស្ថិតនៅលើឆ្នេរផ្នែកខាងជើងនៃមូលដ្ឋានទ័ពជើងទឹករៀមនេះបើយោងតាមរូបភាពពីប្រព័ន្ធផ្កាយរណបដែលផ្សព្វផ្សាយកាលពីថ្ងៃទី12ខែតុលាដោយគណៈផ្ដួចផ្ដើមតម្លាភាពលំហសមុទ្រអាស៊ីហៅកាត់ថា AMTI នៃមជ្ឈមណ្ឌលដើម្បីការសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិហៅកាត់ថា CSIS របស់សហរដ្ឋអាមេរិកប្រភពដដាលឲ្យដឹងទៀតថាកាលពីចុងខែសីហាផ្លូវថ្មីមួយខ្សែត្រូវបានស្ថាបនាពីច្រកចូលភាគអាគ្នេយ៍នៃមូលដ្ឋានទ័ពជើងទឹករៀមទៅកាន់តំបន់ឆ្នេរដែលជាកន្លែងសាងសង់អាគារថ្មីទាំងនោះការស្ថាបនាផ្លូវមួយខ្សែនេះបានបន្តរហូតដល់ដើមខែតុលាឆ្នាំ2021នេះផ្លូវថ្មីដ៏មានសក្តានុពលមួយនេះឆ្លងកាត់ប្រសពគ្នាជាមួយនឹងផ្ទៃដីដ៏ធំដែលភាគីកម្ពុជាបានឈូសឆាយនិងហុំព័ទ្ធកាលពីឆ្នាំ2019មុនពេលដំណឹងនៃកិច្ចព្រមព្រៀងស្ដីពីការអនុញ្ញាតឲ្យកងទ័ពចិនប្រើប្រាស់មូលដ្ឋានទ័ពជើងទឹករៀមបានផ្ទុះឡើងក្រៅពីនេះការផ្លាស់ប្ដូរមួយចំនួនទៀតក៏កើតមាននៅក្នុងមូលដ្ឋានទ័ពជើងទឹករៀមអំឡុងខែសីហានិងខែកញ្ញានោះផងដែរដូចជាការឈូសឆាយនិងជំរះដើមឈើនិងការជីកប្រឡាយទឹកជាដើមស្ថានទូតសហរដ្ឋអាមេរិកប្រាប់វិទ្យុអាស៊ីសេរីតាមសារអេឡិចត្រូនិកឬអ៊ីមែលនៅថ្ងៃទី13ខែតុលាថាស្ថានទូតទទួលបានរបាយការណ៍ស៊ីសង្វាក់គ្នានិងគួរឲ្យជឿទុកចិត្តបានថាការស្ថាបនាសំខាន់ៗមួយចំនួនរបស់ចិនបន្តកើតមាននៅមូលដ្ឋានតបជើងទឹករៀមស្ថានទូតអាមេរិកថ្លែងទៀតថារដ្ឋាភិបាលកម្ពុជាមិនមានតម្លាភាពពេញលេញអំពីចេតនាលក្ខណៈនិងវិសាលភាពនៃគម្រោងនេះឬក៏តួនាទីរបស់កងទ័ពចិននោះទេដែលចំណុចទាំងនេះបង្កឲ្យមានការព្រួយបារម្ភអំពីគោលបំណងនៃការប្រើប្រាស់មូលដ្ឋានទ័ពជើងទឹកនោះវិទ្យុអស៊ីសេរីបានព្យាយាមតាក់ទងទៅរដ្ឋមន្ត្រីការពារជាតិលោកទាបាញ់អ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិនិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសុំការបោះស្រាយអំពីរឿងនេះក៏ប៉ុន្តែទូរស័ព្ទចូលពុំមានអ្នកទទួលនៅថ្ងៃទី13ខែតុលាទោះយ៉ាងណាលោកទាបាញ់ធ្លាប់ប្រាប់វិទ្យុអស៊ីសេរីកាលពីខែឧសភាថារដ្ឋាភិបាលបានអនុញ្ញាតឲ្យចិនអភិវឌ្ឍមូលដ្ឋានទ័ពជើងទឹករៀមលោកបញ្ជាក់ថា
ការអភិវឌ្ឍមូលដ្ឋានទ័ពមួយនេះគឺជាចំណុចឥតសំណងរបស់ចិនហើយកងទ័ពរបស់ចិនក៏ចូលរួមក្នុងសកម្មភាពទាំងនេះដែរតាក់ទងនឹងបញ្ហានេះអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពហៅកាត់ថា CICP លោកវ៉ាន់បូណាមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការធ្វើទំនើបកម្មកងទ័ពជើងទឹករបស់ខ្លួនប៉ុន្តែទន្ទឹមនឹងនេះលោកថារដ្ឋាភិបាលក
ាមួយក្នុងការជួយយើងប៉ុន្តែបើយើងបង្ហាញពីដំណាក់ភាពសេចក្តីស្មោះត្រង់សុចរិតភាពក្នុងគម្រោងហ្នឹងថាយើងពិតជាចង់ឲ្យគម្រោងអភិវឌ្ឍមូលដ្ឋានទ័ពរបស់កម្ពុជាហ្នឹងអភិវឌ្ឍរីកចម្រើនមែនហើយយើងត្រូវការភាគីពាក់ព័ន្ធចូលរួមអញ្ចឹងភាគីណាដែលចូលរួមជួយយើងអាចជួយបានហើយយើងក៏អាចដោះខ្លួនយើងពីការដែលយើងជ្រុលខ្លួនទៅពឹងពាក់តាមដៃណាមួយខ្លាំងពេកផងដែររបបលហ៊ុនសែនរងការចោទប្រកាន់ថាបានលួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយនឹងប្រទេសចិនកុម្មុយនីសដើម្បីអនុញ្ញាតឲ្យកងទ័ពចិនបោះទីតាំងឈរជើងនៅលើទឹកដីខ្មែរសារព័ត៌មានល្បីឈ្មោះរបស់សហរដ្ឋអាមេរិក The Wall Street Journal បានរាយការណ៍កាលពីខែកក្កដាឆ្នាំ2019ថាកិច្ចព្រមព្រៀងសម្ងាត់នោះបានអនុញ្ញាតឲ្យកងទ័ពចិនគ្រប់គ្រងកំពង់ផែទ័ពជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនេះអាចបន្តបានរៀងរាល់10ឆ្នាំម្ដងទាំងរបបក្រុងភ្នំពេញនិងរបបក្រុងប៉េកាំងសុទ្ធតែបានបដិសេធព័ត៌មាននេះប៉ុន្តែរបបទាំងពីរមិនដែលបង្ហាញភស្តុតាងនិងព័ត៌មានដែលអាចជឿជាក់បាននោះឡើយជាការពិតរបបលហ៊ុនសែនធ្លាប់បាននាំអ្នកសារព័ត៌មានមួយក្រុមចុះទៅមើលមូលដ្ឋានតបជើងទឹករៀមប៉ុន្តែដំណើរទស្សនកិច្ចនោះមានរយៈពេលខ្លីនិងមិនទូលំទូលាយឡើយក្រោយមកនៅខែមិថុនាឆ្នាំ2021របបលហ៊ុនសែនបានអនុញ្ញាតឲ្យអនុព័ន្ធយោធាអាមេរិកចុះទៅពិនិត្យមូលដ្ឋានទ័ពជើងទឹករៀមនេះដែរប៉ុន្តែមន្ត្រីអាមេរិកបានបញ្ឈប់ដំណើរទស្សនកិច្ចក្នុងរយៈពេលដ៏ខ្លីនៅពេលដឹងថាភាគីកម្ពុជាមិនអនុញ្ញាតឲ្យពិនិត្យគ្រប់កន្លែងមន្ត្រីកម្ពុជាអះអាងថាការមិនអនុញ្ញាតឲ្យអនុព័ន្ធយោធាអាមេរិកទៅពិនិត្យគ្រប់កន្លែងនេះគឺដោយសារខ្លាចប៉ះពាល់ដល់សន្តិសុខជាតិជាងនេះទៅទៀតព័ត៌មានស្ដីពីការសាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាក្នុងមូលដ្ឋានតបជើងទឹករៀមក្រោមការជួយជ្រោមជ្រែងពីភាគីចិនត្រូវបានរកឃើញនិងផ្សព្វផ្សាយជាបន្តបន្ទាប់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាគូសបញ្ជាក់ជាថ្មីទៀតថាវត្តមានយោធាបរទេសណាមួយនៅមូលដ្ឋានតបជើងទឹករៀមនិងប្រឆាំងរដ្ឋធម្មនុញ្ញរបស់កម្ពុជាព្រមទាំងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខតំបន់ទាំងមូលស្ថានទូតដដាលបន្ថែមថាពលរដ្ឋកម្ពុជាមានសិទ្ធិដឹងឮបន្ថែមទៀតអំពីគម្រោងនៅមូលដ្ឋានតបជើងទឹករៀមហើយនឹងបញ្ចេញយោបល់ចំពោះកិច្ចព្រមព្រៀងយោធាប្រភេទនេះពីព្រោះវាមានផលប៉ះពាល់រយៈពេលវែងដល់ប្រទេសកម្ពុជាខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងវិបត្តិនៃការរីករាលដាលនៃជំងឺ Covid-19 វិញប្រទេសជាច្រើននៅក្នុងតំបន់អាស៊ានចាប់ផ្ដើមប្រកាសបើកប្រទេសដើម្បីទទួលភ្ញៀវបរទេសជាបណ្ដើម្ដាឡើងវិញខ្លះហើយរីឯនៅកម្ពុជាវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីសប្ដាហ៍មុនក៏បានប្រកាសថាលោកនឹងគិតគូរបើកប្រទេសដើម្បីទទួលភ្ញៀវបរទេសនាពេលឆាប់ៗខាងមុខនេះដែរតើកម្ពុជាពិតជាបានត្រៀមខ្លួនរួចរាល់ដើម្បីបើកប្រទេសឡើងវិញមែនដែរឬយ៉ាងណាចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្ទាល់មួយរបស់អ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកមួងណារ៉េតដែលលោកនឹងចូលមកបកស្រាយអំពីបញ្ហានេះហើយនឹងជុំវិញស្ថានភាពពាក់ព័ន្ធទៅនឹងការរីករាលដាលនៃជំងឺ Covid-19 និងការវិវត្តថ្មីថ្មីជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះចាចាន
លោករនាងកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាងាកមករឿងបញ្ហាគ្រឿងញៀនឯនេះវិញសមាជិកខេត្តប្រសិទ្ធនុចាប់ខ្លួនបុរសជនជាតិចិន4នាក់ពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនជាច្រើនប្រភេទដែលលាក់ទុកនៅក្នុងបន្ទប់ជួល2កន្លែងផ្សេងគ្នានៅក្នុងសង្កាត់លេខ2និងសង្កាត់លេខ4ក្នុងក្រុងប្រសិទ្ធនុកាលពីថ្ងៃទី12ខែតុលាម្សិលមិញប្រភេទគ្រឿងញៀនដែលសមត្ថកិច្ចរកឃើញនោះមានម្សៅក្រាមសថ្លារុក្ខជាតិក្រៀមថ្នាំគ្រាប់មេតាំហ្វេតាមីនថ្នាំញៀនអិចត្រាស៊ីប្រភេទទឹកនិងម្សៅនិងម្សៅក្រាមពណ៌ប្រផេះសង្ស័យជាសារធាតុញៀនសរុបចំនួន37កញ្ចប់តូចៗបច្ចុប្បន្នជនជាតិចិនទាំងនោះត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងនិងបញ្ជូនខ្លួនទៅតុលាការក្នុងខេត្តប្រស័យនោះដើម្បីអនុវត្តតាមនីតិវិធីចាវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមរឿងនេះពីស្នងការខេត្តប្រស័យនោះលោកជួននរិនបានទេនៅថ្ងៃទី13ខែតុលាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលតាក់ទងទៅនឹងបញ្ហានេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងគឹមអេងមានប្រសាសន៍ថាលោកក៏បានសង្កេតឃើញថាបញ្ហាគ្រឿងញៀនដែលមិនចេះថមថយនេះគឺដោយសារតែការអនុវត្តច្បាប់ទុនខ្សោយដែលធ្វើឲ្យឈ្មួញជួញដូរគ្រឿងញៀននៅតែមានសេរីភាពអាចធ្វើអាជីវកម្មបានដដែលលោកយងគឹមអេងស្នើដល់អាជ្ញាធរមានសមត្ថកិច្ចបន្តស្វែងរកចាប់ខ្លួនមេជួញដូរគ្រឿងញៀនធំធំដែលសម្ងំលាក់ខ្លួននៅក្នុងប្រទេសយកមកដាក់ទោសតាមច្បាប់ឲ្យខាងតែបានដើម្បីបញ្ឈប់ការចាយចាយនិងប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសក្នុងរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធទៅនឹងគ្រឿងញៀនជិត 10,000 នាក់និងគ្រឿងញៀនសរុបជាង 1,000 គីឡូក្រាមក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង 6,000 នាក់ជាប់ពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង 3,000 នាក់រួមទាំងជនបរទេសជាង 200 នាក់ផងក៏ជាប់ពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងញៀននេះដែរអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបានបណ្ដេញជនជាតិចិនចេញពីកម្ពុជាសរុបចំនួន75នាក់ក្នុងនោះមានស្ត្រីចំនួន8នាក់ក្នុងរយៈពេល3ខែដើមឆ្នាំ2021នេះនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាសម្រាប់លោកនាងដែលកំពុងតែទស្សនាការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ចាសលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រចានៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសូមអរគុណចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចាងងាកមកសក្តីរាយការណ៍តកតងទៅនឹងស្ថានភាពកូនរបស់មន្ត្រីគណៈបកប្រឆាំងដែលកំពុងជាប់ឃុំឯនេះវិញសាច់ញាតិជនជាប់ឃុំខកចិត្តចំពោះការដែលសាលាដំបងរាជធានីភ្នំពេញបានប្រកាសលើកពេលសាលក្រមសំណុំរឿងកូនប្រុសរបស់មន្ត្រីគណៈបកប្រឆាំងគឺយុវជនកាក់សវណ្ណឆៃដោយគ្មានពេលកំណត់សាច់ញាតិនិងសង្គមស៊ីវិលយល់ថាការពន្យាពេលនេះគឺបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិសេរីភាពសុខភាពនិងបញ្ញាស្មារតីរបស់កុមារដែលជាអនិច្ចជនកំពុងជាប់ឃុំចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍អំពីរឿងនេះចៅក្រមសាលាដំបងរាជធានីភ្នំពេញមិនបានប្រកាសសារក្រមសំណុំរឿងបទជេរប្រមាថរបស់យុវជនកាក់សវណ្ណឆៃនៅថ្ងៃទី13ខែតុលាដោយការក្រុងទុកនោះទេដោយសំអាងមូលហេតុថាចៅក្រមជាប់រវល់ម្ដាយរបស់យុវជនកសវណ្ណឆៃគឺលោកស្រីព្រំចន្ទាមិនពេញចិត្តនឹងការពន្យាពេលនេះទេព្រោះជាការធ្វើឲ្យបាត់បង់ផលប្រយោជន៍អ្នកជាប់ឃុំនិងធ្វើឲ្យប៉ះពាល់ដល់សេរីភាពធ្ងន់ធ្ងររបស់កូនប្រុសលោកស្រីព្រួយបារម្ភថាការបន្តឃុំខ្លួនកូនប្រុសនេះនឹងបណ្ដាលឲ្យស្ថានភាពជំងឺកាន់តែធ្ងន់ធ្ងរស្របពេលដែលយុវជនរូបនេះកំពុងជួបបញ្ហាសុខភាពផ្លូវកាយនិងផ្លូវចិត្តស្រាប់នៅក្នុងពន្ធនាគារតែខ្ញុំទៅមើលគាត់ស្ថានភាពគាត់យ៉ាប់យ៉ឺនខ្លាំងមែនតើរបស់ពេញខ្លួននិយាយទៅបើគ្មានគាត់ចេះខ្មាស់គាត់មិនស្រាប់ឲ្យយើងមើលនៅកណ្ដាលវងអញ្ចឹងទេចាស្រាប់ឲ្យយើងមើលហ្មងនិយាយអត់ទៅមុខទៅក្រោយគាត់សួរខ្ញុំថាខ្ញុំបានចេញអត់ម៉ាក់ខ្ញុំចង់ចេញទៅនៅមួយមួយយាយម៉ែខ្ញុំដង្ហើមចុងក្រោយចាប់ទៅផ្លូវចៅណាការលើកឡើងនេះក្រោយពេលដែលមេធាវីកាន់ក្រៃឲ្យយុវជនកាក់សវណ្ណឆៃគឺលោកសំសុគងបានប្រាប់ទៅលោកស្រីព្រំចន្ទាថាតុលាការពិតជាលើកពេលមែនដោយមូលហេតុជាប់រវល់ប្រជុំវិសុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីលោកមេធាវីសំសុគងនិងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានបាននៅឡើយទេនៅថ្ងៃទី13ខែតុលាទោះជាយ៉ាងណាលោកមេធាវីសំសុគងធ្លាប់ប្រាប់ថាការពន្យាពេលនីតិវិធីណាមួយសុទ្ធតែប៉ះពាល់ដល់ផលប្រយោជន៍របស់កូនក្តីដែលកំពុងជាប់ឃុំ
ព្រោះពួកគេកំពុងរងចាំការដោះលែងប្រកបបានរាជធានីភ្នំពេញបានសម្រុកចូលចាប់យុវជនកសវណ្ណឆៃទាំងយប់កាលពីខែមិថុនាដោយចោទថាបានជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលតាមបណ្ដាញសង្គម Telegram កាលពីខែសីហាស្លាដំបងរាជធានីភ្នំពេញធ្លាប់បដិសេធបណ្ដឹងសុំនៅក្រៅឃុំម្ដងហើយហើយបានលើកសវនាការយុវជនកសវណ្ណឆៃកាលពីថ្ងៃទី29ខែកញ្ញាដោយចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងប្រមាថមន្ត្រីសាធារណៈពាក់ព័ន្ធនឹងការបញ្ចេញមតិតាមបណ្ដាញសង្គម Telegram យុវជនរូបនេះមានជំងឺខ្សោយបញ្ញាស្មារតីឬអូទីសឹមពីកំណើតគិតត្រឹមថ្ងៃទី13ខែតុលាសមត្ថកិច្ចបានឃុំខ្លួនយុវជនកសវណ្ណឆៃក្នុងពន្ធនាគារជាង100ថ្ងៃហើយគណៈយុវជនរូបនេះធ្លាប់ត្រូវបាននគរបាលចាក់អង្រែលើចាប់ឃុំខ្លួនបណ្ដោះអាសន្ននិងត្រូវជន់មិនស្គាល់មុខលួចគប់ក្បាលបណ្ដាលឲ្យរងរបួសម្ដងហើយប៉ុន្តែច្បាប់ស្ដីពីយុត្តិធម៌អនិច្ចជនបានចែងថាការចាប់ខ្លួនកុមារឬអនិច្ចជនគួរតែជាជម្រើសចុងក្រោយហើយរយៈពេលឃុំខ្លួនបណ្ដោះអាសន្នលើកុមារដែលមានអាយុចន្លោះពី16ឆ្នាំទៅក្រោម18ឆ្នាំអាចធ្វើទៅបានត្រឹម4ខែប៉ុណ្ណោះពាក់ព័ន្ធនឹងការពន្យល់ពេលប្រកាសសាក្រមនេះប្រធានផ្នែកកម្មវិធីស្រាវជ្រាវនឹងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងសង្កេតឃើញថាការលើកពេលប្រកាសសាក្រមតែងតែកើតឡើងជារឿយៗតែជាហេតុបណ្ដាលឲ្យប៉ះពាល់ដល់គោលការណ៍យុត្តិធម៌ឆាប់រហ័សលោកជំរុញឲ្យតុលាការអនុវត្តនីតិវិធីកុំឲ្យមានភាពខ្វះចន្លោះព្រោះការពន្យាពេលដំណើរការនីតិវិធីណាមួយសិតតែប៉ះពាល់ដល់សិទ្ធិរបស់អ្នកជាប់ឃុំជួយបារម្ភណាស់ប្រសិនបើការប្រកាសសាក្រមនោះថាកុមាររូបនេះមានទោសឧទាហរណ៍ថាបែបនេះធ្វើឲ្យគាត់ថាជាមនុស្សម្នាក់ដែលមានបំណងចង់ពន្ធនាគារក្នុងរយៈពេលយូរដែលធ្វើឲ្យប៉ះពាល់ដល់សន្តិអារម្មណ៍ខាងណាគាត់នឹងមានបញ្ហាផ្នែកសន្តិបាដីផងដែលធ្វើគាត់ថាអាចនឹងមានការវិវត្តការទទួលចូលទៅទៅទៅជាមួយគ្នានេះដែរនៅថ្ងៃទី13ខែតុលាសាច់ញាតិរបស់មន្ត្រីបកប្រឆាំងកំពុងជាប់ឃុំម្នាក់ទៀតដែលបានទៅសួរសុខទុក្ខប្តីនៅក្នុងពន្ធនាគារព្រៃសរឬម.1ឲ្យដឹងថាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតស្រុកមេមត់ខេត្តត្បូងឃ្មុំលោកគង់សំអានទ្រុឌទ្រោមសុខភាពខ្លាំងក្រោយពេលដែលជាប់ឃុំជាង1ឆ្នាំមកនេះប្រពន្ធរបស់លោកគង់សំអានគឺលោកស្រីអៀបសួរឲ្យដឹងថាលោកគង់សំអានកាត់កមរមាស់ពេញខ្លួនដោយយុវជនកសវណ្ណឆៃនិងអ្នកជាប់ឃុំនយោបាយផ្សេងទៀតដែរដោយសារតែការរស់នៅក្នុងបន្ទប់ឃុំឃាំងចង្អៀតណែននិងខ្វះទឹកស្អាតប្រើប្រាស់លោកស្រីស្នាសុំខាងពន្ធនាគារឲ្យរៀបចំទីតាំងឲ្យអ្នកជាប់ឃុំឲ្យបានសមរម្យនិងត្រូវផ្គត់ផ្គង់ទឹកស្អាតឲ្យអ្នកជាប់ឃុំបានប្រើប្រាស់គ្រប់គ្រាន់ផងតឡាកាជួយដល់គាត់ចេញទៅទាំងអស់គ្នាគាត់មានឈើបំបាតអីនិយាយអីអីតាំងគេញុះញង់អីគ្នាទេខ្ញុំជឿពាក្យគេសុទ្ធតែកូនចៅយើងខ្មែរដូចគ្នាសូមមេត្តាជួយដោះលែងគាត់ទៅតឡាកាចាប់តាំងពីឆ្នាំ2020មករបបក្រុងភ្នំពេញបង្កើនការចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមនិងសកម្មជនបរិស្ថានជិត90នាក់ហើយដាក់ពន្ធនាគារដោយសារតែការប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់ពួកគេសង្គមស៊ីវិលជាតិអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានស្នើយ៉ាងទទូចទៅរដ្ឋាភិបាលឲ្យបញ្ឈប់ការបង្ក្រាបលើសំឡេងរិះគន់និងដោះលែងអ្នកជាប់ឃុំនយោបាយនិងសកម្មជនសិទ្ធិមនុស្សទាំងអស់ឲ្យមានសេរីភាពឡើងវិញខ្ញុំបាទចិត្តចំណានវិសុខអសិរីពីរដ្ឋធានី Washingtonចូលរនាងកញ្ញាប្រិមិត្តដែលកំពុងស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាសសម្រាប់លោកនាងដែលចូលចិត្តប្រើប្រាស់បណ្ដាញសង្គមដើម្បីសម្ដែងមតិរិះគន់ជំវិញភាពអសកម្មរបស់រដ្ឋាភិបាលចាសលោកនាងប្រកាសជាបានជ្រាបហើយថាចាំមួយរយៈចុងក្រោយនេះលោកហ៊ុនសែនហាក់សកម្មនិងរវល់ខ្លាំងណាស់នៅក្នុងការប្រើប្រាស់ Facebook របស់លោកក៏ប៉ុន្តែលោកមិនមែនចំណាយពេលវេលាជានាយករដ្ឋមន្ត្រីប្រើប្រាស់ Facebook ដើម្បីជាប្រយោជន៍ដោះស្រាយបញ្ហាជាតិសំខាន់ៗឬសំណូមពរទូទៅរបស់ប្រជាពលរដ្ឋនោះទេតែលោកប្រើប្រាស់វាដើម្បីតាមដានគម្រាមកំហែងតាមចាប់អ្នកទាំងឡាយណាដែលហ៊ានចូលមកខមមិនឬគុណលោកនៅក្នុងទំព័រ Facebook របស់លោកទៅវិញជាស្ដែងកាលពីសប្តាហ៍មុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញបញ្ជាឲ្យនគរបាលចាត់វិធានការអ្នកចូលទៅសរសេរសាររិះគន់លោកដែលមានគណនី Facebook ថាព្រៃឡង់ក្រញូងចាលោកហ៊ុនសែនបានផ្ញើសារព្រមានឆ្លើយតបទៅវិញនិងចាប់ទុកថានេះជាម្ចាស់ Facebook ឈ្មោះព្រៃឡង់ក្រញូងនេះបានផ្ញើសារហិង្សាដោយមិនអាចអត់ឱនឲ្យបាននេះមិនមែនជាករណីទីមួយទេចំពោះការតបសារគម្រាមកំហែងអ្នកហ៊ានរិះគន់លោកចំចំនៅលើខ្ទង់ខមមិនទំព័រ Facebook របស់លោកចាលោកណានាងក៏ប្រហែលជាមានចម្ងល់ដែរថាហេតុអ្វីអ្នករិះគន់មួយចំនួននៅតែហ៊ានសរសេររិះគន់ចំចំបែបនេះចានៅពេលបន្តិចទៀតនេះយើងក៏នឹងមានសម្ភាសផ្ទាល់មួយដែលនឹងជជែកវែកញែកលើបញ្ហានេះចាឥឡូវនេះសូមជួបជាមួយអ្នកស្រីសុជីវីបន្តិចសិនចាចាជំរាបសួរអ្នកស្រីសុជីវីចាចាជំរាបសួរសំណងហើយជំរាបសួរលោកណានាងដែលជាប្រិមិត្តរបស់វិទ្យុអាស៊ីសេរីផងចាច
ាបន្តិចទៀតអ្នកស្រីសុជីវីនឹងមានបទសម្ភាសន៍មួយជំវិញការគម្រាមកំហែងជាពិសេសគឺអ្នកដែលហ៊ានចូលទៅខមមិននៅលើ Facebook លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពមានចាប់ខ្លួនអីចឹងជាដើមតើអ្នកស្រីនឹងច្បាច់យកចំណុចសំខាន់សំខាន់មានខ្លឹមសារអ្វីខ្លះដែលយកមកជជែកនឹងចាចាសខ្ញុំមាន3ចំណុចចាស់ទី1គឺនឹងឆ្លើយតបចំពោះចម្ងល់របស់លោកអ្នកនាងចាតាហេតុអ្វីបានជាសកម្មជនគាត់ហ៊ានចូលទៅខមមិននៅក្នុង Facebook របស់លោកហ៊ុនសែនហ្នឹងតើបើគាត់មិនបានដឹងទេឬថាការដែលចូលទៅខមមិនចំចំនៅក្នុងទំព័រ Facebook របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺជាគ្រោះថ្នាក់សម្រាប់គាត់អាចមានទោសអាចត្រូវតាមចាប់ខ្លួនអីចឹងទៅហើយមួយទៀតនេះយើងនឹងជជែកអំពីថាតើលោកហ៊ុនសែនខ្លួនឯងតើត្រូវឆ្លើយតបយ៉ាងម៉េចទៅដល់ការរិះគន់អ្នករិះគន់សារខមមិនទាំងហ្នឹងឲ្យសមស្របថាខ្លួនហ្នឹងជាមេដឹកនាំប្រទេសមួយរូបដែលគោរពទៅដល់សិទ្ធិសេរីភាពរបស់ពលរដ្ឋនៅក្នុងការបញ្ចេញមតិហើយមួយចំណុចទៀតក៏នឹងពិភាក្សាផងដែរថាតើសកម្មជនដែលចូលទៅខមមិនឬក៏ចង់រិះគន់នាយរដ្ឋមន្ត្រីហ្នឹងតើធ្វើយ៉ាងម៉េចខ្លះតទៅទៀតចា៎ចាដូច្នេះសូមលោកនាងរងចាំនៅទស្សនាកិច្ចពិភាក្សារបស់អ្នកស្រីសុជីវីអំពីរឿងនេះនៅពេលបន្តិចទៀតចាសូមអរគុណអ្នកស្រីចាចាអរគុណចាលោកនាងកញ្ញាប្រិមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាការផ្សាយរបស់យើងគឺផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាត់ងាកមកសេចក្តីរាយការណ៍អំពីការរីករាលដាលនៃជំងឺ COVID-19 វិញអ្នកជំងឺ COVID-19 ចំនួន15អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ជាង 2,500 អ្នកហើយគិតត្រឹមថ្ងៃទី13ខែតុលានេះចំពោះករណីឆ្លងថ្មីវិញមានចំនួន272អ្នកក្នុងនោះមាន25អ្នកជាករណីនាំចូលពីក្រៅប្រទេសចានេះលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR នៅក្នុងរយៈពេលប្រមាណ2សប្តាហ៍មកនេះតួលេខអ្នកឆ្លងថ្មីដែលក្រសួងបានប្រកាសមានជាង200អ្នកក្នុងមួយថ្ងៃប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬ Rapid Test នោះទេកត្រឹមព្រឹកថ្ងៃទី13ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 115,000 អ្នកក្នុងនោះមានអ្នកជាសះស្បើយជាង 109,000 អ្នកចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី12ខែតុលារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋដែលមានអាយុពី6ឆ្នាំឡើងទៅបានចំនួនជាង 95% ហើយនៅក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់សរុបជិត14លាននាក់ព័ត៌មានរបស់យើងមួយជ្រុងទៀតចាតកតងទៅនឹងថាប្រទេសជាច្រើននៅក្នុងតំបន់អាស៊ានដែលចាប់ផ្ដើមប្រកាសបើកទទួលភ្ញៀវបរទេសជាបណ្ដើរឡើងវិញហើយប៉ុន្តែរីឯប្រទេសកម្ពុជាវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីសប្ដាហ៍មុនក៏បានប្រកាសថានឹងគិតគូរឲ្យបើកប្រទេសដើម្បីទទួលភ្ញៀវទេសចរនាពេលឆាប់ៗខាងមុខនេះដែរចាតើកម្ពុជាពិតជាបានត្រៀមខ្លួនរួចរាល់ដើម្បីបើកប្រទេសឡើងវិញមែនឬយ៉ាងណានោះចាឥឡូវនេះយើងមានអ្នករាយការណ៍ផ្ទាល់របស់យើងគឺលោកមួងណារ៉េតដែលលោកនឹងចូលខ្លួនមកបកស្រាយជូនលោកនាងចានៅពេលនេះសូមជម្រាបសួរលោកណារ៉េតចាបាទសូមជម្រាបសួរអ្នកស្រីខៃសំណងហើយសូមជម្រាបសួរលោកនាងទាំងអស់ដែលកំពុងតែតាមដានស្ដាប់និងទស្សនាការផ្សាយរបស់វិទ្យុអស៊ីសេរីបាទចាលោកណារ៉េតនិយាយអំពីថាប្រទេសកម្ពុជានឹងងាកមកចង់បើកប្រទេសអីឡើងវិញដោយប្រទេសនៅជិតខាងរបស់យើងមួយចំនួនដែលក៏គេក្រងនឹងបើកឆាប់ឆាប់នឹងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏ធ្លាប់បានលើកឡើងដែរថាលោកធ្វើតេស្តមើលនៅក្នុងអំឡុងពេលពិធីបុណ្យភ្ជុំបិណ្ឌនោះថាតើសន្ទុះនៃការឆ្លងនឹងយ៉ាងម៉េចឥឡូវនេះលោកណារ៉េតអាចជម្រាបជូនលោកនាងតិចបានទេក្រោយពិធីបុណ្យភ្ជុំបិណ្ឌនឹងតើតួលេខនៃការឆ្លងរាលដាលជំងឺ COVID-19 នឹងមានស្ថានភាពអីយ៉ាងម៉េចទៅវិញទៅលោកចាអរគុណអ្នកស្រីខៃសំណងយើងឃើញថានៅក្នុងរយៈពេល3ថ្ងៃចុងក្រោយនេះតួលេខនៃអ្នកឆ្លងជំងឺ COVID-19 ហក់ឡើងបន្តិចវិញហក់ឡើងនេះនៅក្នុងន័យថាកាលពីលោកហ៊ុនសែនស្រែកមកវាស់ឲ្យឈប់ធ្វើ Rapid Test គឺចុះពី71,000មកនៅក្រោម200ប៉ុន្តែរយៈពេលប្រមាណថ្ងៃនេះគឺឡើងរហូតដល់ជិត300វិញវាអាចជាការកើនឡើងនៃចំនួនជំងឺ COVID-19 ដោយសារតែការដែលប្រពាក់ប្រពូនគ្នាក្នុងរដូវបុណ្យភ្ជុំបិណ្ឌក៏ប៉ុន្តែតួលេខ200ជាងនេះគឺជាតួលេខពី PCR ទេពីម៉ាស៊ីនធំទេដោយសារតែក្រសួងសុខាភិបាលលែងយកតួលេខនៃ Rapid Test ឲ្យអញ្ចឹងតួលេខបែបនេះបើប្រៀបធៀបទៅនឹងតួលេខពីមុនគឺស្មើនឹងប៉ុណ្ណេះគុណនឹង3ដងឯណោះតែចំនួននៃអ្នកស្លាប់បើយើងមើលទៅ
ៅឃើញដូចជាមិនធំថយទេអ្នកស្រីខៃសំណងយើងឃើញជាមធ្យមនៅក្នុងមួយថ្ងៃ20អ្នកដែរហើយចំនួនអ្នកស្លាប់នេះគឺវាកើនឡើងជាងខែមុនព្រោះខែមុនជាមធ្យមមានត្រឹមតែប្រហែលជា14អ្នកនៅក្នុងមួយថ្ងៃទេតែយ៉ាងណាក៏យើងឃើញថាការចាក់វ៉ាក់សាំងនោះក៏បានសម្រុកច្រើនរហូតដល់ទៅ 95% ហើយបើយើងនិយាយចំនួនមនុស្សដែលត្រូវចាក់វ៉ាក់សាំងនោះណាទាំងអាយុ6ឆ្នាំនិង12ឆ្នាំទាំងមនុស្សចាស់អីអញ្ចឹងតែបើប្រៀបធៀបចំនួនប្រជាពលរដ្ឋសរុបនៅទូទាំងប្រទេស16លានអ្នកជាងហ្នឹងគឺយើងគិតទៅយើងប្រហែលជា 85% ដែរអញ្ចឹងហើយបានជាលោកហ៊ុនសែនហ្នឹងចង់បើកប្រទេសឲ្យឆាប់ដោយសារតែការចាក់វ៉ាក់សាំងហ្នឹងបាទប៉ុន្តែលោកណារ៉េតយើងនិយាយអំពីការបើកប្រទេសហ្នឹងឥឡូវងាកទៅថាប្រទេសជិតខាងឬក៏ប្រទេសណាខ្លះទៅដែលគេថានឹងគ្រោងឬគេបើកឡើងវិញនៅក្រោយដែលមានវិបត្តិជាពិសេសគឺរលកធំរលកទី3ឆ្លងជំងឺដែលតាប្រភេទថ្មីចុងក្រោយនេះចា៎អសនុននេះសំខាន់ណាស់ដោយសារតែរលកដេលតាឬអាល់ហ្វានៃមេរោគបំផ្លាញថ្មីនេះមិនថមថយទេពិភពលោកហាក់បីដូចជាស៊ាំនឹងជំងឺនេះទៅហើយប្រទេសជាច្រើនណាស់មិនចាំបាច់ថាខ្លួនមានវ៉ាក់សាំងច្រើនសន្ធឹកដោយប្រទេសកម្ពុជាទេគឺគេបើកជាបដាបដាហើយជាពិសេសគឺប្រទេសនៅអឺរ៉ុបនៅអាមេរិកនៅកាណាដាមិចស៊ីកូអីប៉ុន្តែឥឡូវយើងងាកមកប្រទេសនៅក្នុងតំបន់យើងក្បែរយើងវិញបើស្រួលជាងប្រៀបធៀបស្រួលប្រៀបធៀបជាងដូចជាប្រទេសថៃប្រទេសថៃយើងឃើញកំណើននៃអ្នកឆ្លងគឺច្រើនឡើងប្រចាំថ្ងៃហើយវ៉ាក់សាំងចាក់បានតិចតួចណាស់ក៏ប៉ុន្តែប្រទេសថៃចាប់ផ្ដើមបើកប្រទេសខ្លួនឡើងវិញនឹងសន្យាបើកនេះគឺចាប់ពីអំឡុងខែវិច្ឆិកាថ្ងៃ1ខែវិច្ឆិកាទៅថៃចាប់ផ្ដើមបើក10ប្រទេសដែលគិតថាអាចនឹងចូលមកប្រទេសថៃបានដោយមិនចាំបាច់ធ្វើចតាលេខសាឲ្យតែមានតេស្ត PCR មួយពីប្រទេសសម័យហើយថាអត់មានជំងឺ COVID-19 ចូលថៃធ្វើតេស្ត PCR ម្ដងទៀតបានហើយហើយប្រទេសទាំង10នោះគឺគេបង្ហាញឈ្មោះ5សិនគឺមានដូចសិង្ហបុរីមានចិនមានអាមេរិកមានអង់គ្លេសហើយនឹងមានអាល្លឺម៉ង់ប្រទេស5ទៀតគេប្រាប់ថ្ងៃ1វៀតណាមក៏អញ្ចឹងដែរវៀតណាមនឹងក៏ឆ្លងធ្ងន់ធ្ងរដែរក៏ប៉ុន្តែគាត់ថានៅចុងខែធ្នូនេះសំទោសដើមខែធ្នូនេះគេនឹងបើកបដាបដាហើយក៏ប៉ុន្តែបើកពេញមែនតើនោះតរតែពាក់កណ្ដាលឆ្នាំក្រោយម៉ាឡេក៏គេគ្រោងនឹងបើកនៅថ្ងៃម៉ាឡេបើកទៅហើយតាំងពីថ្ងៃទី11ខែតុលាម្សិលមិញថ្ងៃម្លេះសិង្ហបុរីគេគ្រោងបើកថ្ងៃ19ខែតុលាឥណ្ឌូនេស៊ីកោះបាលីថ្ងៃ14ដុល្លារស្អែកនេះឯងអញ្ចឹងមានការបើកច្រើនប្រទេសខ្លះគេមិនចាំបាច់ធ្វើចតាលេខសាក់តែប្រទេសខ្លះក៏ដូចឥណ្ឌូនេស៊ីអីគេថាមកធ្វើចតាលេខសាក់8ថ្ងៃអញ្ចឹងបានស្រីខាសាចាលោកណារ៉េតមានប្រសាសន៍ប្រាប់លោកនាងឲ្យថាមានប្រទេសខ្លះបើកទៅហើយខ្លះក៏គេក្រងអីចឹងទៅចុះខាងប្រទេសកម្ពុជាយើងវិញលោកនាយករដ្ឋមន្ត្រីសែនបានប្រកាសឲ្យថាក្រងបើកប៉ុន្តែលោកងាកក្រឡេកទៅមើលរឿងការត្រៀមខ្លួនវិញតើប្រទេសកម្ពុជានឹងបានត្រៀមខ្លួនរួចរាល់ហើយនៅហើយបើដើម្បីបើកឲ្យបានឆាប់ដូចគេនោះចាសំណួរនេះគឺមានចម្ងល់ច្រើនជាងចម្លើយនៅស្រីខៃសំណងក៏ប៉ុន្តែយ៉ាងណាយើងឃើញថាប្រទេសកម្ពុជាតាមប្រសាសន៍របស់លោករដ្ឋមន្ត្រីហ៊ុនសែនហាក់បីដូចជាបដិញ្ញាចិត្តខ្លាំងហើយថាក្រោយចូលបន់ភ្ជុំនេះទៅបើសិនជាស្ថានភាពជំងឺនេះវាមិនកើនឡើងអីគួរឲ្យកត់សម្គាល់ទេនឹងបើកប្រទេសឡើងវិញប៉ុន្តែតួលេខនេះក៏យើងមិនអាចនឹងទៅកំណត់បានដែរព្រោះក្រសួងសុខាភិបាលហាក់បីដូចជាលាក់តួលេខនឹងច្រើនជាងការបង្ហាញតួលេខទាំងស្រុងដោយកាលពីមុនណាតែយ៉ាងណាយើងឃើញថាកម្ពុជាបើសួរសំណួរអញ្ចឹងវិញថាកម្ពុជាបើកបានមិនបានហ្នឹងតើតើគេដកយើងចេញពីបញ្ជីខ្មៅរបស់ប្រទេសនៅអឺរ៉ុបប្រទេសនៅជប៉ុនអីហ្នឹងតើជាប្រទេសដែលគ្រោះថ្នាក់នឹងជំងឺ COVID-19 នៅជួនកាលយើងបើកស្វាគមន៍គេមកហ្នឹងតែប្រទេសគេអត់ទាន់ដកយើងចេញពីបញ្ជីខ្មៅគេក៏យើងមិនដឹងថាមានមនុស្សពីណាមកបានដែរមួយទៀតយន្តការសុខាភិបាលយើងហ្នឹងតើមានទទួលគ្រប់គ្រាន់ដើម្បីទទួលសេវាភ្ញៀវទេសចរមកដែរទេហើយកន្លែងកំសាន្តរបស់យើងហ្នឹងមានស្តង់ដារបង្ការជំងឺ COVID-19 ហ្នឹងគ្រប់គ្រាន់ដែរទេស្ថិរភាពនយោបាយក៏ជាបញ្ហាមួយដែរតែយ៉ាងណាប្រទេសកម្ពុជាក៏មិនខុសពីប្រទេសនៅក្នុងតំបន់ដែរបើយើងនៅបន្តបិទប្រទេសនឹងយូរទៀតគឺសេដ្ឋកិច្ចរបស់យើងនៅកាំងស្ដោកបែបនេះក៏ជួបបញ្ហាដែរតែមួយទៀតចុងក្រោយនោះគឺប្រសិទ្ធភាពវ៉ាក់សាំងតើគេទុកចិត្តវ៉ាក់សាំងយើងទេដែលយើងចាក់បានស្រោចសន្ធាប់ហ្នឹងតើប្រទេសដទៃទៀតគេមើលមកខ្មែរហ្នឹងថាអូវ៉ាក់សាំងយើងចាក់បានជិត 100% តើគេអល់គេសាទរគេអាចមកបានទេបើវាសិទ្ធិជាវ៉ាក់សាំងចិនអញ្ចឹងចាលោកណារ៉េតត្រង់ចំណុចហ្នឹងហើយក្រែងថាវ៉ាក់សាំងនឹងយើងចាក់បានជិត 100% ទៅហើយហើយរឿងអីថាអាចថានៅមានភាពអល់ឯកអីទៀតចាតាមពិតអល់ឯកហ្នឹងត្រង់ថាវ៉ាក់សាំងចិនយើងដឹងហើយយើងគេរិះគន់ថាមានប្រសិទ្ធភាពទាបខ្លាំងហើយក៏ប៉ុន្តែមន្ត្រីសុខាភិបាលដូចអ្នកស្រីលីអៃឡែនអីតំណាងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាក៏ថាបើវ៉ាក់សាំងហ្នឹងវាអាចជួយបង្ការជំងឺហ្នឹងកុំឲ្យឈឺធ្ងន់កុំឲ្យសម្រាកប៉ែតអីចឹងតែយ៉ាងណាយើងឃើញថាអ្នកស្លាប់ក៏នៅតែស្លាប់ច្រើនហើយកម្ពុជាហ្នឹងក៏ប្រថុយប្រឋានចាក់កូម៉ាទៅទៀតយើងដឹងថាអ
ស់នេះហើយដែលសិតតែជាមន្ទិលដែលយើងយកវ៉ាក់សាំងដែលជាការពិសោធន៍របស់ចិនយកទៅមកចាក់ឲ្យកុមារអីចឹងចាក្រៅពីអ្វីដែលលោកណារ៉េតបានលើកឡើងនោះឥឡូវងាកមករឿងភ័ស្តុតាងអ្វីខ្លះទៅដែលខ្ញុំវិញការពិសោធន៍ដែលអាចនិយាយពីរឿងប្រសិទ្ធភាពភ្ជាប់នឹងរឿងប្រសិទ្ធភាពវ៉ាក់សាំងហ្នឹងលោកណារ៉េតមានអីចង់បញ្ជាក់ជូនលោកនាងបន្ថែមរឿងដែលថាយើងកម្ពុជាយកវ៉ាក់សាំងចិនមកពិសោធន៍នេះគឺមានឯកសារបរទេសមួយចំនួនដែលគ្រប់គ្រងចំណុចនេះដែរដោយសារតែចិនកំពុងតែធ្វើយុទ្ធនាការដើម្បីពង្រីកបច្ចេកវិទ្យាផ្នែកខាងជីវសាស្ត្ររបស់ខ្លួនចិនចំណាយលុយរាប់ពាន់លានដុល្លារដើម្បីផលិតវ៉ាក់សាំងរបស់ខ្លួនដើម្បីឲ្យពិភពលោកជឿជាក់ដើម្បីឲ្យមានឥទ្ធិពលរបស់ខ្លួនថាខ្លួនប៉ាកែដូច្នេះប៉ុន្តែវ៉ាក់សាំងនឹងជាលទ្ធផលមិនសូវបានជោគជ័យទេបានជោគជ័យតែប្រទេសមួយចំនួនដែលចំណោះនៅចិនហ្នឹងសុខចិត្តប្រថុយប្រថានយកវ៉ាក់សាំងហ្នឹងមកពិសោធន៍ឲ្យប្រជាជនរបស់ខ្លួនយើងមើលវ៉ាក់សាំងដែលចាក់ឲ្យកុមារអាយុ6ឆ្នាំនេះណាក្រៅតែពីចិនណាមានតែកម្ពុជាយើងទេនៅក្នុងចំណោមប្រទេសជាង200ដែលយកវ៉ាក់សាំងហ្នឹងយកមកចាក់មានមួយដែរគឺមាននៅឈីឡេដែលនៅអាមេរិកខាងត្បូងដែលគេមានប្រជាជន57 20លានអ្នកប៉ុន្តែអ្នកឆ្លងនោះវាជិត2លានអ្នកទៅហើយអ្នកស្លាប់ជាង30,000អ្នកអញ្ចឹងគេបញ្ញត្តិនឹងចាក់វ៉ាក់សាំងនឹងដែរប៉ុន្តែយើងមិនដល់ថ្នាក់គេប៉ុន្តែយើងយកវ៉ាក់សាំងនឹងមកពិសោធន៍ទៅលើកុមាររបស់យើងអញ្ចឹងដែរមានប្រទេសមួយទៀតដែរដែលគេប្រថុយប្រថានគឺគុយបាយកវ៉ាក់សាំងនោះទៅចាក់ក្មេងរហូតដល់ទៅ2ឆ្នាំឯណោះប៉ុន្តែវ៉ាក់សាំងផលិតដោយខ្លួនឯងគ្មាននរណាទទួលស្គាល់អីទាំងអស់នេះហើយដែលជាបញ្ហាដែលយើងគិតថាប៉ះពាល់ដែលថាអាចជាការពិសោធន៍ហើយដើម្បីពង្រីកឥទ្ធិពលចិនផ្នែកជីវសាស្ត្រផ្នែកវ៉ាក់សាំងនឹងទៅទីអ្នកស្រីខែសុនងចាលោកណារ៉េតជុំវិញរឿងការបង្ការជំងឺ COVID-19 តាមរយៈការចាក់វ៉ាក់សាំងនេះគឺថាបង្ការស្លាប់យ៉ាងម៉េចទៅបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបើស្លាប់ពាក់កណ្ដាលហើយអ្នកខ្លះក៏យើងដឹងហើយយើងដូចនិយាយមុននេះបន្តិចចឹងថាវ៉ាក់សាំងនឹងបានចាក់នឹងស្រោចស្រព 90% ជាងជិតចូល 100% ទៅហើយនោះចាយើងពិបាកណាស់អ្នកស្រីខែសំណងដោយសារតែយើងដឹងហើយថាលោកហ៊ុនសែនទទួលស្គាល់ហើយតែអ្នកចាក់វ៉ាក់សាំង 50% និយាយទៅចំនួននៃអ្នកស្លាប់រាល់ថ្ងៃហ្នឹងដែលមានជាមធ្យម20ថ្ងៃហ្នឹងមានតែ20អ្នកហ្នឹងមានប្រកដាលហើយដែលស្លាប់ដោយសារតែខ្លួនបានចាក់វ៉ាក់សាំងដែរអញ្ចឹងអ្នកអត់ចាក់វ៉ាក់សាំងស្លាប់ប្រកដាលអ្នកចាក់វ៉ាក់សាំងស្លាប់ប្រកដាលប៉ុន្តែបើយើងសួរប្រសិទ្ធភាពមន្ត្រីរដ្ឋាភិបាលអាចឆ្លើយយ៉ាងទៅវិញថាចុះបើអត់ចាក់វ៉ាក់សាំងមិនស្លាប់ 100% អ្នកអត់ចាក់វ៉ាក់សាំងទេចាក់បានស្លាប់ប្រកដាលការពារបានប្រកដាលដែរមិនអញ្ចឹងមិនឲ្យស្លាប់ទាំងអស់ទេយ៉ាងណានៅក្នុងការដែលចាក់វ៉ាក់សាំងនេះក៏យើងឃើញមន្ត្រីសុខាភិបាលនៅតែណែនាំថាវាប្រសើរជាងអត់ដែរចាក់ទៅដើម្បីបង្ការជំងឺ COVID-19 ហ្នឹងកុំឲ្យយើងឈឺធ្ងន់ឬក៏ចូលពេទ្យឬក៏អាចស្លាប់ជាយថាហេតុប៉ុន្តែប្រជាពលរដ្ឋកម្ពុជាហ្នឹងគឺអត់មានជំរឿសប្រមាណទេដោយសារតែមានការដាក់សម្ពាធដែរហើយការដាក់សម្ពាធនេះសំដៅទៅលើហ៊ុនសែនថ្មីថ្មីនេះក្រៅតែពីវ៉ាក់សាំងកាតព្វកិច្ចគាត់បានប្រមានប្រជាពលរដ្ឋឲ្យថាអ្នកដែលមិនចាក់វ៉ាក់សាំងអាចគេពាត់ផ្ទះទៅទៀតឥឡូវសូមស្ដាប់ប្រសាសន៍លោកហ៊ុនសែនរឿងគេពាត់ផ្ទះគាត់នេះវិញចាប៉ុន្តែយើងត្រូវសរសើរជឿតាមមូលហេតុហ្នឹងបានមិនប្រកចាក់វ៉ាក់សាំងក្នុងពេលដែលវ៉ាក់សាំងរបស់យើងទៅសល់ឥឡូវក្នុងផ្ទះរបស់យើងសល់មកតែ10លានដុល្លារសម្រាប់ប្រើប្រាស់ទៅលើកាត់ចោលចាក់ដល់ទី3គេចាក់ដល់ដុល្លារទី3ហើយហើយអត់ប្រកចាក់អញ្ចឹងថ្ងៃក្រោយទៅរស់នៅជាមួយរណាហើយក្រោយអាផ្ទះរបស់ខ្លួនត្រូវគេបិទទៅទៀតព្រោះដោយសារតែហើយវាឆ្លងនៅក្នុងផ្ទះហ្នឹងអញ្ចឹងគឺត្រូវតែបិទត្រូវតែបិទហើយគឺបញ្ហាគឺបញ្ហាចាលោកណារ៉េតហេតុអីបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីសារបែបនេះទៅវិញចាអាចដែរដោយសារតែមានប្រជាពលរដ្ឋដែលនៅអល់ឯកមិនហ៊ានចាក់វ៉ាក់សាំងចិនហ្នឹងហើយតាមពិតពួកគាត់មិនមានជំរឿទេដូចចេះក្រៅតែពីកាតព្វកិច្ចគឺតែមានសារគម្រាមកំហែងឥឡូវហ្នឹងគេបិទហើយអ្នកអត់មានវ៉ាក់សាំងអីមិនឲ្យចូលហាងមិនឲ្យចូលសាលារៀនមិនឲ្យចូលមន្ទីរពេទ្យអីផ្សេងផ្សេងដូច្នេះនេះគឺជានិន្នាការទៅមុខហើយនៅស្រីខែសំណងប៉ុន្តែក្នុងចំណោមផែនការអ្នកដែលត្រូវចាក់ហ្នឹងជិតគ្រប់100ផែនការតែ 100% នៃផែនការទៅហើយគិតថានៅមានអ្នកគិតបានដែរចាមិនអាចចាក់អស់បានទេអ្នកស្រីខែសំណងដោយសារតែវ៉ាក់សាំងហ្នឹងមានតែកម្ពុជាទេប្រថុយប្រឋានដូចចិនតែចាក់ឲ្យកុមារយើងដឹងហើយប្រជាពលរដ្ឋយើងជាង17លានអ្នកហ្នឹងមានមិនមែនសុទ្ធតែអ្នកដែលមានអាយុគ្រប់ចាក់វ៉ាក់សាំងឯណាឥឡូវហ្នឹងបើយើងចាក់6ឆ្នាំដល់ឡើងលើនៅ6ឆ្នាំចុះក្រោមហ្នឹងនៅប្រហែលជា1លានជាងអ្នកដែរដូច្នេះវាមិនពេញប្រទេសកាបានទេប៉ុន្តែប្រទេសចិនវិញគេអត់ខ្វល់រឿងហ្នឹងគេចាក់យកបរិមាណគេថាបើបាន70ទៅ 80% គឺវាមានភាពស្វាមនៅក្នុងសហគមន៍អញ្ចឹងប្រឹងចាក់ដល់កុមារអញ្ចឹងហើយយើងក៏
ងតាមគេអញ្ចឹងទៅចាលោកណារ៉េតសំណួរចុងក្រោយសំខាន់ចាមានដំណឹងថ្មីមួយគឺតាក់ទងទៅនឹងថាមានថ្នាំគ្រាប់ដើម្បីព្យាបាលជំងឺ Covid-19 លោកណារ៉េតមានអីថ្មីជម្រាបជូនលោកនាងចារឿងនេះខ្លីដែរទេអ្នកស្រីខៃសំណងដោយសារតែពិភពលោកដដែលដុតជើងមិនស្វាងទេដើម្បីបង្ការជំងឺនេះឥឡូវនេះមានក្រុមហ៊ុនមួយនៅអាមេរិកនេះឈ្មោះថា KHMER គេបានរកឃើញឱសថគ្រាប់ប្រភេទគ្រាប់សម្រាប់ព្យាបាលជំងឺ COVID-19 ហ្នឹងជោគជ័យទៅហើយក៏ប៉ុន្តែត្រូវការសុំការអនុញ្ញាតពីឱសថរដ្ឋបាលឱសថ FDA និងអាហាររបស់អាមេរិកនេះដើម្បីឯកភាពឲ្យប្រើប្រាស់ជាផ្លូវការអញ្ចឹងយើងចាំតែ 2-3 អាទិត្យទៀតនឹងអាចមានវ៉ាក់សាំងសំទោសនឹងអាចមានថ្នាំគ្រាប់ដើម្បីព្យាបាលជំងឺ COVID-19 បានមកដែរបាទចា៎ហើយដំណឹងលំអិតបន្ថែមទៀតលោកដារ៉េតកំភ្លេចស្រាវជ្រាវជូនលោកនាងដើម្បីជំរាបជូននៅពេលក្រោយទៀតចា៎សូមអរគុណនិងសូមជំរាបលាលោកត្រឹមប៉ុណ្្នឹងសិនចា៎អរគុណជំរាបលាចូលរនីកញ្ញាប្រិយមិត្តស្ដាប់នឹងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាតតងទៅនឹងសក្តីរេការរបស់ជនជាដើមភាគតិចគួយរាប់រយគ្រួសារនៅខេត្តព្រះវិហារមិនពេញចិត្តចំពោះគម្រោងជួលព្រៃសហគមន៍មួយផ្នែកវិនិយោគទៅឲ្យក្រុមហ៊ុនសន្តានារបស់អង្គការអុកកំសាននោះទេចាព្រោះបង្កគ្រោះថ្នាក់ដល់សុខភាពព្រៃស្រោងនិងជំរកសត្វព្រៃនៅតំបន់នោះការលើកឡើងបែបនេះគឺក្រោយពីមន្ត្រីបរិស្ថានបានជួលដំណឹងប្រាប់ប្រជាពលរដ្ឋថាអាជ្ញាធរមានផែនការជួលដីព្រៃសហគមន៍ភូមិជាអោកវិនិយោគទៅឲ្យក្រុមហ៊ុននេះចាប់ពីរដ្ឋធានី Washington លោកសនចាន់រដ្ឋារាយការណ៍ព័ត៌មាននេះប្រជាប្រដ្ឋជាង300គ្រួសារភ្នាក់ច្រានជាជនជាដាប់ភេតិគួយនៅក្នុងភូមិជាអោកឃុំរមណីស្រុករវៀងបារម្ភខ្លាចហិនហោចព្រៃសហគមន៍ភូមិជាអោកដែលមានព្រៃស្រោងពេកដាស្រោងនិងដើមឈើកម្រចិត្តផុតពូជាច្រើនដែលកំពុងប្រឈមរលីហិនហោចទាំងស្រុងប្រសិនបើអាជ្ញាធរមិនឈប់គម្រោងវិនិយោគដីព្រៃសហគមន៍ឲ្យក្រុមហ៊ុនសន្តានានោះទេអ្នកភូមិបន្តថានៅរយៈពេល3សប្តាហ៍ចុងក្រោយនេះដើមឈើធំធំមកកាត់3ទឹកឡើងទៅរាប់ពាន់ដើមត្រូវបានជលមើលលួចកាប់នៅក្នុងព្រៃសហគមន៍នេះដោយសង្ស័យមានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុនមីនីសមាជិកសហគមន៍ភូមិជាអោកលោកជុំជីនឲ្យដឹងនៅថ្ងៃទី13ខែតុលាថាសមាជិកគណៈកម្មការសហគមន៍មួយចំនួនបានត្រូវរើគ្នាជាមួយក្រុមហ៊ុនឲ្យនឹងមន្ត្រីបរិស្ថានវិនិយោគព្រៃសហគមន៍នៅតំបន់នោះដើម្បីកាប់ឈើធំធំធ្វើអាជីវកម្មលើពីនេះក្រុមហ៊ុនអាញាធមបន្តបង្ហាញប្លង់វិនិយោគព្រៃនៅតំបន់ណាបានច្បាស់លាស់ទេស្រាប់តែមានសកម្មភាពអារំលំឈើធំធំរាប់ពាន់ដើមនៅក្នុងព្រៃសហគមន៍លោកមើលឃើញថាមហិច្ឆតារបស់ក្រុមហ៊ុនអាញាធមចង់កាប់ដើមឈើធំធំមានតម្លៃប៉ះពាល់កន្លែងអាស្រ័យផលព្រៃឈើយ៉ាងសំខាន់របស់អ្នកភូមិតែវាក៏វាយតែសម្រាប់ជាគេគេហើយវាយចាំមកកន្លែងព្រៃធំទៀតក៏ជាបរិវត្តរួយបរំខ្លាចអស់ព្រៃធំធំហ្នឹងណាលោកជុំជីនបន្ថែមថាព្រៃសហគមន៍ភូមិជាអោកភេច្រានសម្បូរដោយព្រៃស្រោងហើយមានដើមឈើកម្រជិតផុតពូជច្រើនរួមមានធ្នង់សុក្រំកកោះគូគីផ្ចឹកនិងឈើទាលជាដើមដែលអ្នកភូមិរួមគ្នាថែទាំជាច្រើនឆ្នាំមកហើយលោកថាបំណងរួមរបស់លោកចង់ទប់ព្រៃនេះឲ្យបានគង់វង្សដើម្បីជាជំរកសត្វព្រៃនិងទប់ស្កាត់បម្រែបម្រួលអាកាសធាតុបន្ថែមពីនេះប្រជាប្រដ្ឋអាចរកចំណូលតាមរយៈវិស័យទេសចរដូច្នេះមន្ត្រីបរិស្ថានមិនគួរវិនិយោគឲ្យក្រុមហ៊ុនបំភ្លៃបំផ្លាញព្រៃឈើទៅនេះទេដល់ពេលអានកន្លែងនោះហ្នឹងឈូសឆាយមកតំបន់ដំណាំអត់មានមកមើលអត់មានផែនទីអត់មានចាច់ស្នាតណៃឲ្យមានរិចរិលផងជាពលរដ្ឋក៏ដឹងថាកន្លែងណាឈូសឆាយប៉ុន្តែគាត់ខាងក្រុមហ៊ុនក៏ទៅវាយកន្លែងណាវាយកន្លែងធំខ្លាចទៅវាយកន្លែងវាលខ្លាចប៉ះពាល់ដូចជាការជាពលរដ្ឋហ្នឹងតំបន់ដំណាំកន្លែងវាយអពិតប្រកបទៅវិទ្យុអស៊ីសេរីមិនតន់ឲ្យសុំការបំភ្លឺរឿងនេះពីប្រធានដែនចម្រុះសត្វព្រៃបឹងប៉ែលោកទូចសុភីបានណែនាំទេនៅថ្ងៃទី13ខែតុលាដោយសារទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកម្ចាស់ក្រុមហ៊ុនសន្តានាគឺអង្គញាអុកកំសានក៏មិនទាន់អាចទទួលបានដែរដោយឡែកប្រធានមន្ទីរបរិស្ថានខេត្តព្រះវិហារលោកសុងច័ន្ទសុជាតិវិញបានប្រាប់វិទ្យុអេស៊ីសរ៉ៃយ៉ាងខ្លីថាលោកសុំអធិប្បាយតាមរយៈទូរស័ព្ទនោះទេបើទោះបីជាយ៉ាងណាអ្នកភូមិថាកន្លងទៅប្រធានដែនចម្រុះសត្វព្រៃបឹងប៉ែលោកទូចសុភីអ្នកនៅប្រធានមន្ទីរបរិស្ថានខេត្តព្រះវិហារលោកមីញឹមបានប្រាប់ពលរដ្ឋចម្រុះអ្នកនៅក្នុងទីស្នាក់ការសហគមន៍ថាអាញាធននឹងវិនិយោគព្រៃសហគមន៍ភូមិជាអោកនៅតំបន់រិចរិលឲ្យក្រុមហ៊ុនសន្តានាអ្នកភូមិចាត់ទុកថាការលើកឡើងនេះគឺជាល្បិចដើម្បីកាប់ឈើលក់បំណោះដោយសារព្រៃសហគមន៍នេះគ្មានកន្លែងរិចរិលទេគឺមានតែព្រៃស្រោងពាក់កណ្ដាលស្រោងនិងដីចម្ការបែបប្រពៃណីរបស់ជនជាតិដើមភាគតិចគួយម្ចាស់ក្រុមហ៊ុនសន្តានាគឺអញ្ញាអុកកំសានធ្លាប់មានរឿងអាស្រ័យជាច្រើនតាក់ទងនឹងការបំផ្លិចបំផ្លាញធនធានធម្មជាតិក្នុងខេត្តព្រះវិហារនិងខេត្តស្ទឹងត្រែងសកម្មជនបរិស្ថានធ្លាប់ចោទថាអញ្ញារំនេះ
គឺជាមេខ្លោងប្រមោឈើខុសច្បាប់នៅស្រុកស៊ីមប៉ានិងស្រុកថ្លាបរិវ័ននិងស្រុកមួយចំនួនរបស់ខេត្តព្រះវិហារដឹកទៅលក់នៅក្រៅប្រទេសសកម្មជនប្រតិកម្មអង្គថាកាលពីឆ្នាំ2016អង្គការរូបនេះបានប្រើរយន្តយីដុប30គ្រឿងដឹកឈើប្រណិតពីស្រុកស៊ីមប៉ាងទៅលក់នៅក្រៅប្រទេសហើយគេក៏ឲ្យបរិវ័នចូលប្រៃអភិរក្សដើម្បីកាប់ឈើលក់ឲ្យខ្លួនជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការប្រលោកខ្មែរលោកពឹកសុផុនបារម្ភថាការវិនិយោគប្រៃសហគមន៍មួយផ្នែកឲ្យក្រុមហ៊ុនឯកជននឹងបង្កគ្រោះថ្នាក់ដល់ប្រៃឈើនិងដីធ្លីដែលសហគមន៍កំពុងប្រាស្រ័យលោកគិតថាគម្រោងវិនិយោគខ្នាតធំនេះនឹងបង្កផលប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលមួយកម្រិតទៀតលើឆាកអន្តរជាតិតើតើនឹងការកាប់បំផ្លាញព្រៃឈើដែលជំនឿដាភេតិចអាស្រ័យផលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែមានឈ្មោះមិនល្អនៅក្នុងតំបន់ក៏ដូចជានៅទូទាំងប្រទេសថាជាប្រទេសដែលមានការបំផ្លាញព្រៃឈើច្រើនជាងគេតាមការរាយការណ៍របស់អង្គការនានារដ្ឋាភិបាលគួរតែមានការយកចិត្តទុកដាក់ហើយថែរក្សាធនធានធម្មជាតិព្រៃឈើពិសេសព្រៃឈើទាំងអស់នេះសម្រាប់សហគមន៍ហើយក៏សម្រាប់មនុស្សទាំងអស់គ្នាផងដែរបាទកាលពីដើមខែកញ្ញាកន្លងទៅប្រជាប្រដ្ឋជា100នាក់បានលើកគ្នាតវ៉ា2ថ្ងៃជាប់គ្នាទៅរំលងព្រៃសហគមន៍ជាអោកដើម្បីទាមទារឲ្យក្រុមហ៊ុនសន្តិណារបស់អាជ្ញាអូកំសានបញ្ឈប់សកម្មភាពឈូសឆាយព្រៃសហគមន៍អ្នកភូមិចោទថាក្រុមហ៊ុននេះបានប្រើគ្រឿងចាក់5គ្រឿងឈូសប្រដូររំលំដាំឈើធំធំរាប់ពាន់ដើមនៅក្នុងព្រៃអភិរក្សមួយនេះព្រៃសហគមន៍ភូមិជាអោកឬហៅម្យ៉ាងទៀតថាសហគមន៍តំបន់ការពារធម្មជាតិជាអោកបឹងព្រៃគឺជាផ្នែកមួយនៃដែនជម្រកសត្វព្រៃបឹងប៉ែដែលមានផ្ទៃដីជាង2000ហិកតាព្រៃសហគមន៍នេះបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងបរិស្ថានកាលពីឆ្នាំ2003ដែលស្ថិតក្នុងភូមិជាអោកឃុំរមណីស្រុករវៀងខេត្តព្រះវិហារព្រៃការពារនេះមានសត្វព្រៃកម្រជាច្រើនប្រភេទរួមនៅរួមមានសត្វទន្សោងស្វាខ្ទីងប្រើសក្ងោកនិងជ្រូកព្រៃជាដើមខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីនៅឯខេត្តកំពង់ធំឯនោះវិញប្រជាសហគមន៍ព្រៃឡង់ខកចាត់ចំពោះសក្តីសម្រាប់របស់សាលាដំបងខេត្តនេះដែលបានផ្ដំទាទោសអ្នកការពារព្រៃម្នាក់ឲ្យជាប់ពន្ធនាគារចំនួន2ឆ្នាំចាក្រុមអ្នកការពារព្រៃឈើហៅសក្តីសម្រាប់នេះថាជារឿងអយុត្តិធម៌និងជាការបំបាក់ទឹកចិត្តប្រជាពលរដ្ឋដែលហ៊ានលះបង់ការពារប្រយោជន៍ជាតិចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះបណ្ដាញសហគមន៍ការពារព្រៃឡង់ខេត្តកំពង់ធំរិះគន់តឡាការខេត្តនេះថាកាត់ក្តីលំអៀងទៅរកបុគ្គលអ្នកមានលុយមានអំណាចការលើកឡើងនេះក្រោយពីសាលាដំបងខេត្តកំពង់ធំបានសម្រេចផ្តន្ទាទោសសកម្មជនការពារព្រៃឡង់ម្នាក់ឈ្មោះច័ន្ទធឿនឲ្យជាប់ពន្ធនាគារ2ឆ្នាំក្រោមបទចោទហិង្សាដោយចេតនាមានស្ថានធ្ងន់ទោសប៉ុន្តែទោសនោះត្រូវបានព្យួរសមាជិកបណ្ដាញព្រៃឡង់នៅខេត្តកំពង់ធំលោកច័ន្ទធឿនប្រាប់អសិរ័យនៅថ្ងៃទី3តុលាថាគ្រប់លោកមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះទេហើយការសម្រេចក្តីនេះជារឿងអយុត្តិធម៌លោកបន្ថែមថាលោកហួសចិត្តនៅគ្រាដែលបរិវត្តប្រើសិទ្ធិការពារព្រៃឈើបាយជាត្រូវមានទោសប៉ុន្តែជនអក្រិតដែលបំផ្លាញព្រៃឈើបាយជារួចខ្លួននឹងឈ្នះក្តីក្នុងសំណុំរឿងនេះទៅវិញលោកបញ្ជាក់ទៀតថានឹងទៅពិភាក្សាជាមួយមេធាវីបណ្ដឹងទាស់សំណុំរឿងនេះទៅសាលាឧទ្ធរណ៍ត្បូងឃ្មុំក្នុងពេលឆាប់ៗនេះខ្ញុំអត់មានធ្វើខុសផងមកជួទោសខ្ញុំបាទហើយគេកណ្ដាញ់នៃជនអក្រិតនៅបំផ្លាញព្រៃឈើគេរួចខ្លួនទៀតអត់មានយកគេមកបដិសេធទោសយកខ្ញុំបដិសេធទោសវិញអានេះគឺតឡាការអាចយុត្តិធម៌សម្រាប់ពីពួកខ្ញុំហើយมันអាចត្រូវបដិសេធទោសខ្ញុំបាននេះអាចនៅនោះត្រូវបដិសេធទោសដេញជនអក្រិតនៅបំផ្លាញព្រៃឈើប៉ាយ៉ាងគួរហ្នឹងខ្លួនពីអឹមខែវងធំហ្នឹងអានោះមិនត្រូវសកម្មជនព្រៃឡង់រូបនេះបន្ថែមថាឈ្មោះឈើឈ្មោះសេងយ៉ាងគូគឺជាដើមបណ្ដឹងក្នុងសំណុំរឿងនេះលោកបញ្ជាក់ថាលោកសេងយ៉ាងគូគឺជាកូនមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តកំពង់ធំនិងជាឈ្មោះរកស៊ីឈើច្រើនឆ្នាំមកហើយលោកច័ន្ទធឿនរំលឹកថាកាលពីខែសីហាឆ្នាំ2020លោកបានថតកោយុនដឹកឈើចេញពីព្រៃឡង់ហើយឈ្មោះឈើរូបនេះបានស្ទុះប្រទៀងប្រទង់ដណ្ដើមទូរស័ព្ទពីលោករួចក៏ប្តឹងលោកទៅមន្ត្រីអាវុធហត្ថនិងតុលាការវិទ្យុអស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យសាលាដំបងខេត្តកំពង់ធំលោកសាយវាសនាដើម្បីសួរអំពីបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី13តុលាចំណែកឯមេធាវីការពារក្តីឲ្យសកម្មជនព្រៃឡង់លោកសំសកុងក៏មិនអាចតាក់ទងបានដែរទោះជាបែបនេះក្តីលោកសំសកុងបានប្រាប់សារព័ត៌មានក្នុងស្រុកថាចៅក្រមសាលាដំបងខេត្តកំពង់ធំកាលពីថ្ងៃទី11តុលាបានផ្ដំទាទោសកូនក្តីរបស់លោកជាសកម្មជនព្រៃឡង់ដាក់ពន្ធនាគារចំនួន2ឆ្នាំប៉ុន្តែទោសនេះត្រូវបានព្យួរលោកថាចៅក្រមបានសម្រេចបដូរបទចោទពីបទប៉ុនប៉ងមនុស្សឃាតមកបទហិង្សាដោយចេតនាមានស្ថានធ្ងន់ទោសវិញដើមបណ្ដឹងលោកសេងយ៉ាងគូធ្លាប់ប្រាប់វិទ្យុអសិរ័យថាមូលហេតុដែលលោកប្តឹងដោយសារតែសកម្មជនព្រៃឡង់រូបនេះបានថតរូបលោកដាក់ឈើមកធ្វើផ្ទះបន្តិចបន្តួចលោកថាឈើដល់ដឹកតាមគោយន្តនោះលោកទិញពីបរិវត្តនៅមូលដ្ឋាន
មិនមែនជាឈើដឹកចេញពីព្រៃឡង់នោះទេទោះបីជាបែបនេះក្តីប្រធានបណ្ដាញសហគមន៍ព្រៃឡង់ខេត្តកំពង់ធំលោកហ៊ឿនសុភាពចាត់ទុកសេចក្តីសម្រេចរបស់តុលាការខេត្តនេះថាជាការវាបំបាក់ទឹកចិត្តនិងគំរាមកំហែងស្មារតីសកម្មជនការពារព្រៃឈើមិនឲ្យឈឺឆ្អែលរឿងបទល្មើសព្រៃឈើលោកបញ្ជាក់ថាបើទោះបីជាទោសនេះត្រូវព្យួរក្តីប៉ុន្តែនឹងបង្អាក់ដំណើរដល់សកម្មភាពការពារព្រៃឈើរបស់លោកចាន់ធឿនអ្នកដែលមានឆន្ទៈនៅក្នុងការការពារព្រៃឈើគឺសុទ្ធតែលះបង់ជីវិតដើម្បីសង្គមដើម្បីប្រជាជាតិខ្លួនឯងតែវាផ្ទុយទៅវិញគឺមិនបានពាក្យសរសើរពីរដ្ឋាភិបាលតែវាផ្ទុយទៅណាស់គឺទទួលបានគឺមានអំពើអយុត្តិធម៌សម្រាប់ក្រុមសកម្មជនអ្នកការពារព្រៃឈើទៅវិញដោយឡែកមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាតហុកលោកប៉ែនបូណាសង្កេតឃើញថាអ្នកការពារព្រៃឈើបានខ្លាចទៅជាជនរងគ្រោះដោយសារតែល្បិចទម្លាក់កំហុសរបស់ឈ្មោះឈើទៅលើអ្នកការពារធនធានធម្មជាតិទៅវិញលោកយល់ថាសេចក្តីសម្រេចរបស់តុលាការខេត្តកំពង់ធំបែបនេះហាក់ផ្កើនទៅនឹងការបដិញ្ញាចិត្តរបស់ក្រសួងយុទ្ធភ័ពដែលណែនាំឲ្យចៅក្រមនិងព្រះអាញាត្រូវវិនិច្ឆ័យក្តីប្រកបដោយយុទ្ធភ័ពនិងវិជ្ជាជីវៈដើម្បីការពារសិទ្ធិរបស់ប្រជាជនគ្រប់រូបខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនជាលោកនាងជាទីមេត្រីក្រមប្រទេសនិយមប្រជាធិបតេយ្យចង់ឃើញកម្ពុជាបើកចំហសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើងវិញនៅមុនការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិខាងមុខនេះពួកគេជំរុញឲ្យកម្ពុជាធានាឲ្យបាននូវបរិយាកាសបោះឆ្នោតប្រកបដោយយុត្តិធម៌តម្លាភាពនិងមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធការជំរុញនេះគឺធ្វើឡើងនៅក្នុងកិច្ចប្រជុំអន្តរសកម្មប្រចាំឆ្នាំជាមួយអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីសប្តាហ៍មុនចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋមានសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះប្រធានបទថាតាសហគមន៍អន្តរជាតិគួរធ្វើយ៉ាងណាដើម្បីឲ្យកម្ពុជាធានាបាននូវសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះបានក្លាយជារឿងរ៉ាវសំខាន់មួយនៅក្នុងកិច្ចពិភាក្សាប្រចាំឆ្នាំជាលើកដំបូងជាមួយអ្នករាយការណ៍ពិសេសថ្មីលោក Witten Montabon នៅឯកិច្ចប្រជុំនៅក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រធានបទនេះត្រូវបានក្រុមប្រទេសនិយមប្រជាធិបតេយ្យឬប្រទេសលោកសេរីលើកយកមកនិយាយព្រមគ្នាដោយមិនទុកមុខមាត់ឲ្យកម្ពុជានោះឡើយលើកលែងតែក្រុមប្រទេសដែលមាននិន្នាការផ្តាច់ការឬកុម្មុយនីនាំមុខដោយប្រទេសចិននិងរុស្ស៊ីជាដើមប៉ុណ្ណោះដែលធ្វើមិនដឹងមិនឮហើយថ្លែងចាំជួយកម្ពុជាបើទោះបីជានៅក្នុងប្រទេសរបស់ពួកគេខ្លួនឯងគ្មានការគោរពសិទ្ធិមនុស្សយ៉ាងណាក៏ដោយនោះនៅឯកិច្ចប្រជុំលើកទី37នៃសម័យប្រជុំទូទៅលើកទី48របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលានៅទីក្រុងហ្សឺណែវប្រទេសស្វីសបញ្ហារំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជាត្រូវបានសហគមន៍អន្តរជាតិលើកយកមកពិភាក្សានិងព្យាយាមរិះរោមមធ្យោបាយដោះស្រាយដែលមានការចូលរួមផ្ទាល់ពីតំណាងកម្ពុជានិងការចូលរួមតាមប្រព័ន្ធអនឡាញពីអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាព្រមទាំងតំណាងប្រទេសពាក់ព័ន្ធនានានិងអង្គការសង្គមស៊ីវិលអន្តរជាតិដែលធ្វើការពាក់ព័ន្ធនឹងវិស័យសិទ្ធិមនុស្សសាភីបរិបដែលបានសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាកាលពីឆ្នាំ2020កន្លងទៅដោយសារតែកំណត់ត្រាអាក្រក់នៃការរំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជានេះនៅតែថ្លែងកត់សម្គាល់ដោយក្តីព្រួយបារម្ភចំពោះស្ថានភាពធ្លាក់ចុះដណ្ដើមនៃបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាទន្ទឹមនឹងនេះតំណាងសាភីបរិបក៏បានលើកឡើងអំពីការរួមតូចនៃលំហប្រជាធិបតេយ្យនិងសង្គមស៊ីវិលការបង្ក្រាបមកលើគណៈបកប្រឆាំងការបង្កើនការឈ្លបយកការតាមអនឡាញកង្វះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងមកលើសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការជួបជុំនិងការប្រមូលផ្ដុំដោយសន្តិវិធីតំណាងសហភាពអឺរ៉ុបជំរុញឲ្យកម្ពុជាធានាបាននូវការបោះឆ្នោតប្រកបដោយយុត្តិធម៌នាពេលខាងមុខThe upcoming election in 2022ការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខនៅកម្ពុជាគឺជាមូលដ្ឋានគ្រឹះនៃការពង្រឹងលទ្ធិប្រជាធិបតេយ្យដូច្នេះហើយយើងលើកទឹកចិត្តឲ្យកម្ពុជាត្រូវធានាឲ្យបាននូវការបោះឆ្នោតប្រកបដោយយុត្តិធម៌មានការចូលរួមពីគ្រប់ភាគីនិងប្រកបដោយតម្លាភាពដោយគោរពបានយ៉ាងខ្ជាប់ខ្ជួននូវការគោរពសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយទាំងស្រុងជាការសំខាន់មែនទែនដល់រដ្ឋាភិបាលត្រូវអនុញ្ញាតឲ្យមានប្រព័ន្ធផ្សព្វផ្សាយនិងអ្នកសារព័ត៌មានឯករាជ្យក្រុមអ្នកការពារសិទ្ធិមនុស្សសហជីពឯករាជ្យគណៈបកប្រឆាំងសង្គមស៊ីវិលនិងតួអង្គសង្គមស៊ីវិលដទៃទៀតក្នុងការអនុវត្តនូវសិទ្ធិរបស់ពួកគេដោយគ្មានការភ័យខ្លាចគ្មានការបំផិតបំភ័យគ្មានការយាយីគ្មានការឃុំខ្លួនតាមទំនឹងចិត្តឬការសងសឹកណាមួយឡើយ
ដោយគ្នានេះដែរចក្រភពអង់គ្លេសដែលទើបចាកចេញពីសហភាពអឺរ៉ុបនោះក៏បានលើកឡើងពីកង្វល់យ៉ាងជ្រាលជ្រៅរបស់ខ្លួនចំពោះការដើរថយក្រោយនៃលំហប្រជាធិបតេយ្យសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសេរីភាពនៅកម្ពុជានេះដែរស្របពេលដែលកម្ពុជាកំពុងតែធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតនាពេលខាងមុខប្រទេសអង់គ្លេសជំរុញឲ្យរដ្ឋាភិបាលបើកឲ្យមាននូវកិច្ចសន្ទនាជាមួយសង្គមស៊ីវិលគណៈបកប្រឆាំងនិងក្រុមអ្នកគាំទ្ររបស់ពួកគេឡើងវិញដែលឡែកសហរដ្ឋអាមេរិកឯណោះវិញដែលបច្ចុប្បន្នសមាជិកសភានិងប្រតិភិរបស់ខ្លួនកំពុងប្រឹងប្រែងជំរុញឲ្យមានការអនុម័តសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំនៅកម្ពុជាដោយសារតែការបំផ្លាញប្រជាធិបតេយ្យនិងសិទ្ធិមនុស្សចាប់តាំងពីឆ្នាំ2017រហូតមកដល់បច្ចុប្បន្ននេះក៏បានចែករំលែកនៅកង្វល់របស់ខ្លួនជាមួយនឹងអ្នករាយការណ៍ពិសេសលោកវីតិនមុនតបនជំវិញការរអិលធ្លាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនិងការរួមតូចនៃលំហសង្គមស៊ីវិលនៅកម្ពុជាWe are particularly troubled by the ongoing prosecution. យើងខ្វល់ខ្វាយជាពិសេសចំពោះការផ្តន្ទាទោសលោកកឹមសុខាដំណើរការសវនាការកាត់ក្តីមនុស្សទាំងវងនិងការកាត់ទោសសមាជិកដទៃទៀតមកពីគណៈបកប្រឆាំងធំជាងគេព្រមទាំងការបន្តការរឹតបន្តឹងចំពោះសកម្មភាពចូលរួមផ្នែកនយោបាយនិងមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022យើងជំរុញឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ការដាក់គោលដៅកំចាត់ក្រុមមេដឹកនាំគណៈបកនយោបាយប្រឆាំងកម្ពុជាក៏គួរតែការប្រាច្បាប់ស្ដីពីគណៈបកនយោបាយនិងបង្កើតឲ្យមាននៅការកែតម្រង់ដតីទៀតពាក់ព័ន្ធនឹងការបោះឆ្នោតដើម្បីផ្ដល់ឱកាសឲ្យគ្រប់គណៈបកនយោបាយទាំងអស់អាចចូលរួមក្នុងឆាកនយោបាយបានដោយស្មារតីគ្នាស្របតាមកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញ Consistent with the Paris Peace Agreements and the Constitution មិនខុសពីសហរដ្ឋអាមេរិកការជំរុញឲ្យកម្ពុជាធានាបាននូវសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងបរិយាកាសបោះឆ្នោតដោយសេរីនិងយុត្តិធម៌នេះក៏ត្រូវបានប្រទេសលោកសេរីមួយទៀតគឺអូស្ត្រាលីលើកយកមកនិយាយផងដែរអូស្ត្រាលីថាខ្លួននៅតែមានកង្វល់យ៉ាងខ្លាំងចំពោះការរឹតបន្តឹងសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយការកាត់បន្ថយសេរីភាពសារព័ត៌មាននិងការចាប់ខ្លួនសកម្មជនបរិស្ថានមន្ត្រីគណៈបកប្រឆាំងនិងសង្គមស៊ីវិលអូស្ត្រាលីបារម្ភអំពីបទចោទប្រកាន់នានាប្រឆាំងនឹងបុគ្គលមួយចំនួនដោយសារតែទំនាក់ទំនងផ្នែកនយោបាយរបស់ពួកគេការងារសិទ្ធិមនុស្សឬការសម្ដែងមតិជាសាធារណៈរួមទាំងការសម្ដែងមតិនៅលើអនឡាញនិងនៅក្រៅប្រទេសកម្ពុជាផងWe call on Cambodia to respect យើងអំពាវនាវឲ្យកម្ពុជាគោរពនឹងការពារសិទ្ធិរបស់បុគ្គលគ្រប់រូបពាក់ព័ន្ធនឹងសេរីភាពនៃការបញ្ចេញមតិការជួបជុំនិងការប្រមូលផ្ដុំយើងអំពាវនាវឲ្យកម្ពុជាពន្យារការដោះស្រាយករណីសំណុំរឿងលោកកឹមសុខាប្រកបដោយតម្លាភាពនិងស្របតាមនីតិវិធីនៃការទទួលបានយុត្តិធម៌ត្រឹមត្រូវអូស្ត្រាលីចង់បានការយល់ខើញរបស់អ្នករាយការណ៍ពិសេសជំនាញវិទ្យាសាស្ត្រដែលក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិអាចលើកទឹកចិត្តកម្ពុជាឲ្យបញ្ឈប់ការរឹតបន្តឹងមកលើសេរីភាពនៃការបញ្ចេញមតិកសាងឡើងវិញនៅទំនាក់ទំនងប្រកបដោយអត្ថន័យជាមួយអង្គការសង្គមស៊ីវិលហើយធានាឲ្យបាននូវបរិយាកាសបើកចំហនៅមុនការបោះឆ្នោតខាងមុខនេះឆ្លើយតបទៅនឹងកង្វល់នឹងការជំរុញរបស់ក្រមប្រទេសនិយមប្រជាធិបតេយ្យទាំងនេះតំណាងភាគីរដ្ឋាភិបាលកម្ពុជាលោកអានសុខឿនមិនបានបង្ហាញអេរយាប័តព្យាយាមកាត់គេកាត់ឯងឬប៉ុនប៉ងមិនអោយគេនិយាយដោយដែលលោកធ្លាប់ធ្វើការពីឆ្នាំកន្លងទៅប្រឆាំងនឹងបដិជនលួនសវ័តនោះទេអេរយាប័តរបស់តំណាងកម្ពុជាកាលពីពេលនោះត្រូវក្រមអ្នកវិភាគមើលឃើញថារដ្ឋតែធ្វើឲ្យកម្ពុជាទទួលរងនៅភាពអាម៉ាស់និងបាក់មុខមាត់ខ្លាំងនៅលើឆាកអន្តរជាតិដោយសារតែលោកបាននាំចេញនៅវប្បធម៌ផ្ដាច់ការនៅចំពោះមុខអន្តរជាតិក៏ប៉ុន្តែអ្វីដែលនៅតែដដែលនោះគឺតំណាងកម្ពុជារូបនេះនៅតែសូត្រមេរៀនបដិសេធនឹងការពៀថាមិនមានការរឹតបន្តឹងលំហសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសេរីភាពសង្គមស៊ីវិលនោះទេតំណាងកម្ពុជាចោទអ្នករីកាពិសេសនឹងក្រុមប្រទេសលោកខាងលិចថាបានបិទភ្នែកធ្វើមិនឃើញគណៈអតីតអ្នកនយោបាយបពប្រឆាំងចំនួន26រូបបានទទួលសិទ្ធិធ្វើនយោបាយឡើងវិញហើយក្នុងចំណោមនោះអ្នកទាំងនោះខ្លះបានបង្កើតគណៈបញ្ញោបាយថ្មីចំនួន6ដើម្បីចូលរួមប្រកួតប្រជែងការបោះឆ្នោតខាងមុខនេះលោកអានសុខឿនអះអាងថាលំហនយោបាយបើកទូលាយនេះបែរជាត្រូវរារាំងដោយមេដឹកនាំបកប្រឆាំងដែលលោកថាបានចាត់ទុករាល់សមាជិកទាំងឡាយដែលបានស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញនោះថាជាជនក្បត់ឬអាយ៉ងយ៉ាងណាក៏ដោយផ្ទុយពីការបកស្រាយរបស់តំណាងកម្ពុជារូបនេះអ្នករីកាពិសេសលោកវីតិនមុនតបននៅតែរក្សាជំហររបស់លោកជំវិញការរកឃើញអំពីស្ថានភាពពិតប្រាកដនៃការរំលោភសិទ្ធិមនុស្សនៅកម្ពុជាលោកផ្ដល់អនុសាសន៍ឲ្យកម្ពុជាស្ដារសិទ្ធិនយោបាយឡើងវិញនិងធានាឲ្យបាននូវបរិយាកាសបោះឆ្នោតប្រកបដោយឯករាជ្យនាពេលខាងមុខ
Please suspend draconian laws. សូមមេត្តាបញ្ឈប់ចោលទៅច្បាប់ដែលមានលក្ខណៈជាការរឹតបន្តឹងធ្ងន់ធ្ងរនោះសូមទម្លាក់ចោលសំណុំឬតុលាការប្រឆាំងនឹងគណៈបច្ចុប្បន្នសូមស្ដារសិទ្ធិមនុស្សឡើងវិញសូមធ្វើកំណែតម្រង់ច្បាប់ស្ដីពីគណៈបញ្ញត្តិនិងធានាឲ្យបាននៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយប្រកបដោយឯករាជ្យមកទួលនឹងពេលនេះយើងមិនប្រកាសទេថាតើកោជបនេះឯករាជ្យប៉ុណ្ណាហើយថាតើស្ថាប័ននេះមានតម្លាភាពចំពោះការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិនាពេលខាងមុខនេះដែរទេ Community elections as well as national elections នៅក្នុងរបាយការណ៍ប្រចាំឆ្នាំដែលលោកបានដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកវីតិនមុនតបុនចង់ឃើញរដ្ឋាភិបាលធ្វើយ៉ាងណាបើកលំហដើម្បីឲ្យមានកិច្ចសន្ទនាការផ្សះផ្សាជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញលោកប្រមានថាសុខសន្តិភាពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រកបដោយចីរភាពมันអាចសម្រេចទៅបាននៅកម្ពុជានោះទេលុះត្រាណាតែអំណាចត្រូវបានចែករំលែកនៅក្នុងចំណោមគ្រប់ភាគីពាក់ព័ន្ធដែលមានភាពចម្រុះដើម្បីឲ្យពួកគេម្នាក់ៗទទួលបានអារម្មណ៍ថាពួកគេគឺជាម្ចាស់កំណត់ជោគវាសនារបស់ប្រទេសជាតិទាំងអស់គ្នាខ្ញុំបានមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington